ចាស់ទស្សនិកជនជាទីមេត្រីងាកមកព័ត៌មានសេដ្ឋកិច្ចនៅថ្ងៃនេះវិញឃើញថាអ្នកបញ្ជាទិញមួយចំនួនបានសម្រុកទិញសម្លៀកបំពាក់ពីកម្ពុជាដែលធ្វើឲ្យរោងចក្រចំនួន4ដែលធ្លាប់តែប្រតិបត្តិការក្នុងការផលិតម៉ាស់ងាកមកផលិតសម្លៀកបំពាក់សម្រាប់គ្រប់គងទីផ្សារអន្តរជាតិវិញនេះបើតាមការថ្លែងបញ្ជាក់ពីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានៅព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2021នេះសម្ដេចថ្លែងបញ្ជាក់ថាការដែលអ្នកបញ្ជាទិញសម្រុកទិញសម្លៀកបំពាក់ពីកម្ពុជានេះគឺដោយសារតែប្រទេសមួយចំនួនគ្មានលទ្ធភាពក្នុងការគ្រប់គ្រងដល់ទីផ្សារអន្តរជាតិសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាការបញ្ជាទិញសម្លៀកបំពាក់ពីកម្ពុជាបានចាប់ផ្ដើមកើនឡើងខ្លាំងដោយសារតែប្រទេសមួយចំនួនដូចប្រទេសប្រេស៊ីលបង់ក្លាដេសនិងប្រទេសមីយ៉ាន់ម៉ាជាដើមគ្មានលទ្ធភាពគ្រប់គ្រងទីផ្សារបានដែលធ្វើឲ្យអ្នកបញ្ជាទិញសម្រុកមកបញ្ជាទិញពីកម្ពុជាវិញកំណើននៃការបញ្ជាទិញនេះបានធ្វើឲ្យរោងចក្រចំនួន4ដែលបានដំណើរការផលិតម៉ាស់បានបង្វែរមកផលិតសម្លៀកបំពាក់ផងដែរសម្ដេចតេជោហ៊ុនសែនបានថ្លែងបែបនេះធ្វើឡើងនៅថ្ងៃទី17ខែកញ្ញាឆ្នាំ2021នៅក្នុងឱកាសដែលសម្ដេចបានអញ្ជើញជាអធិបតីភាពប្រកាសបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនទៅដល់កុមារអាយុចាប់ពី6ឆ្នាំទៅដល់12ឆ្នាំនៅវិមានសន្តិភាពសម្ដេចតេជោហ៊ុនសែនលើកឡើងថាការដកប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបមិនមែនជាបញ្ហារាំងស្ទះមកដល់ប្រទេសកម្ពុជានោះទេសម្ដេចបានបញ្ជាក់យ៉ាងដូចនេះថាអាស្រូវកសាឬវិលលើផែនការចូលជិតដល់3លានហិកតានោះឧស្សាហកម្មរបស់យើងដំណើរការធម្មតាឥឡូវគេបញ្ជាទិញរហូតដល់ខ្ញុំត្រូវការដេម៉ាស់ឲ្យកងទ័ពដេម៉ាស់ឲ្យកងទ័ពដេម៉ាស់ឲ្យនគរបាលដើម្បីឲ្យវាស្របជាមួយនឹងសម្លៀកបំពាក់និងអាចបោកទឹកបានហើយដាក់ logo របស់កងទ័ពរបស់នគរបាលរោងចក្រ4ដែលធ្លាប់តែដេម៉ាស់ណាឥឡូវគេប្រវល់ទៅដេខោអាវសម្រាប់ការនាំចេញព្រោះបើជានាំបើជាទិញយ៉ាងច្រើនរឿង ABA មិន ABA វាមិនសំខាន់ទេវាអត់សំខាន់អីសម្រាប់កម្ពុជាទេកម្ពុជានាំចេញឥឡូវរោងចក្រឯណាមានវាមិនត្រឹមតែបិទរោងចក្រអារោងចក្របើកថ្មីវាកាន់តែច្រើនទៅទៀតវាកាន់តែច្រើនទៅទៀតលោកកាំងម៉ូលីកាអគ្គលេខាធិការរងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានឲ្យដឹងថាពេលនេះស្ថានភាពនៃការបញ្ជាទិញមានភាពល្អប្រសើរប៉ុន្តែសមាគមមិនទាន់មានទិន្នន័យជាក់លាក់នៅឡើយទេលោកបន្ថែមថាដោយឡែកចំពោះកម្មករវិញបានត្រឡប់ចូលធ្វើការស្ទើរតែទាំងអស់វិញហើយតែយើងបានបាត់កម្មករខ្លះដែលពួកគេអាចដូរការងារទៅកន្លែងផ្សេងកម្មវិធីនេះឧបត្ថម្ភដោយធនាគារ Acelida Acelida Mobile លើពីកាបូបលុយផ្ទាល់ខ្លួនមានសេវាធ្វើប្រតិបត្តិការយ៉ាងសម្បូរបែប